មិនបាបបុណ្យសិលរបស់អត្តាទេសិលរបស់អត្តាមានខ្លួនហើយយល់ទេមានខ្លួនជាសត្វហើយហើយបានកាន់សិលអត់ស្លាប់ត្រីអត់ស្លាប់អីហ្នឹងកាលពីក្មេងមកស្លាប់ភូមិតន់កាន់សិលផងយល់ទេប៉ុន្តែបើយើងជាវិញ្ញាណតាំងពីក្មេងក៏ជាវិញ្ញាណដល់ចាស់ក៏ជាវិញ្ញាណអញ្ចឹងវិញ្ញាណនឹងវាមានសិលតាំងពីជំនាន់ណាមកវាមានសិលរហូតអញ្ចឹងហ៎មានសិលធម៌យល់ទេវិញ្ញាណមានសិលធម៌គឺវិញ្ញាណចេះស្ដាប់ហេតុផលយល់ទេអត់ចេះស្ដាប់ហេតុផលមានសិលទេដូចហែងរកស៊ីជុំគ្នាយល់រកស៊ីជុំគ្នាហត់ដាក់ទុនមកយល់ទេអញឧទាហរណ៍ឧទាហរណ៍អញចេញគំនិតរកស៊ីមិនគេអញឃើញមុខរបរមួយចំណេញអញបញ្យល់ហេតុផលគ្រប់គ្នាណាចំណុចមុខរបរចេះចេះចេះរកទៅចំណេញហើយស្ដាប់មើលទៅឃើញថាចំណេញមែនក៏ដាក់ទុនរកស៊ីទៅយល់ទេដល់រកស៊ីទៅខាតខាតក្តៅក្រហាយយល់ទេមកពីអីមកពីអារម្មណ៍សត្វយល់ទេបើអារម្មណ៍វិញ្ញាណវាវាត្រូវស្ដាប់ហេតុផលតែមិនខាតយល់ទេអាហ្នឹងហើយដែលអញថាបើអត់ចេះស្ដាប់ហេតុផលអត់ចេះស្ដាប់ហេតុផលសត្វហើយបើសត្វហើយមានសិលមកបញ្ញាសិលអត់ស្លាប់ត្រីសិលឈួតយល់ទេមានសិលមកពីណាសិលក្នុងកម្មវិធីហ្គេមគេហ្គេមគិតហេតុផលសិលរបស់កម្មវិធីហ្គេមគេគឺចេះស្ដាប់ហេតុផលអ្នកមានបនមរែងយុទ្ធសត្វមានសិលសត្វដែលដឹងដោយគិតហេតុផលយល់សត្វចេះស្ដាប់ហេតុផលយល់ទេអាណាអត់ចេះស្ដាប់ហេតុផលទាំងអស់សងងាប់ទាំងអស់ហើយចាំមើលមិនងាប់ព្រោះអីវាអត់សិលបើយល់រាល់ថ្ងៃហ្នឹងយល់ទេវាស្ដាប់ហេតុផលយើងអត់បានទេយើងរកស៊ីទៅខាតវាអត់ស្ដាប់ទេហែងថារកស៊ីចំណេញហ៎ដល់ពេលឥឡូវខាតក្តៅក្រហាយក្តៅក្រហាយនិយាយដើមយើងអត់ឈប់ប្រាប់គេហើយភាកហ៊ុនខ្លះទៀតវាចេះស្ដាប់ហេតុផលហ៎វាមានសិលហ៎វាថាអូបងអើយខ្ញុំគិតឃើញថាបើពីណាកាន់ក៏ខាតដែររកស៊ីទៅវាអញ្ចឹងវាត្រូវវាត្រូវតែខាតបងឯងកុំខឹងបងឯងកុំភ័យកុំបាក់ចិត្តតើខាតទាំងអស់គ្នាទេឲ្យតែបានបងឯងជាមនុស្សល្អរាប់អានគ្នាទៅរាប់អាននេះណាយល់ទេថ្ងៃក្រោយមានរបរឲ្យរកស៊ីមើលឃើញចំណេញហៅខ្ញុំទៀតអញ្ចឹងយល់ទេហ្គេមនេះហ្គេមគិតហេតុផលតើយល់ទេមិនហ្គេមរកស៊ីណាយល់ទេហើយហែងគិតទៅពីរកស៊ីនោះរកស៊ីលោកីតើសាច់រឿងតើដើម្បីឲ្យបានអាមូកម្មទុកនោះអាមូបុកហេតុផលនោះហ្គេមបុកហេតុផលតើអញ្ចឹងអាណាចេះគិតហេតុផលហ្នឹងចំណេញតើយល់ទេអាណាមិនចេះគិតហេតុផលលោកីមើលទៅឃើញតែបានអើវាមិនចេះគិតហេតុផលទីរកចំណេញទីរកចំណេញក្តៅចិត្តពេកតោះទៅចងការគេទៅឲ្យទៅវាទៅឲ្យដើមវាវិញមិនឲ្យដើមឲ្យចំណេញខ្លះទៀតយើងខាតក៏ខាតដែរងវាអខ្ញុំខ្ជិបទៅវាថាវាចេះបានបានលុយទៅប៉ុន្តែអត់ចេះគិតហេតុផលមូកម្មទុកក្នុងយល់ទេហ្គេមនេះហ្គេមបោកហេតុផលទេតើយល់ទេគឺត្រូវបោកហេតុផលនឹងខួរនោះឲ្យចេះស្លាស់ព្រោះហ្គេមហ្នឹងហ្គេមបោកហេតុផលទេតើយ៉ាត់បោកបោកទៅបោកទៅដោះសថៈរួចនៅមកសំណុំនោះខ្សែអារម្មណ៍ខ្សែអារម្មណ៍ហើយហើយហើយយករិសគូសលើក្តារខៀនមើលហើយគូសមើលហើយគូសមកប៉ុកហើយហែងចង់ទៅដកដៃទៅគូសកន្លែងផ្សេងហើយដកមែនបើខ្សែអារម្មណ៍ហើយដកដៃហើយធ្វើម៉េចហើយធ្វើម៉េចហើយហើយហើយគូសទៅចំចំណុច A ហើយហើយធ្វើម៉េចឲ្យមកដល់ B នេះហើយធ្វើម៉េចមើលហើយធ្វើហើយមកបានមកបានលុះត្រាតែហែងអូសខ្សែនឹងមកទោះបីហែងអូសអត់លើក្តារខៀនក៏ដោយហែងអូសកាត់កាត់ខ្យល់ក៏ដោយយល់ទេបានហែងអូសមកសិនអត់ដាច់ទេខ្សែរំយល់ទេហើយហែងស្មានអត់ដាច់ចុះមនុស្សឃើញលោកកៃដាច់ចុះហែងចុចចំណុច A ហើយឯងគូគូគូមិនដល់ហ្នឹងហើយមកដល់ B ហើយ ហើយចង់ទៅសេហើយចង់ហើយលើកទៅហើយស្មានដាច់លើកទៅក៏អត់ដាច់ដែរខ្សែអារម្មណ៍យល់ទេកម្មមិនដាច់ទេយល់ទេមូទុកហើយអារម្មណ៍នោះអារម្មណ៍ហែងអារម្មណ៍ជាហែងហើយឲ្យណាសោយបើហែងអានោះហើយហើយអារម្មណ៍នោះហើយថាអញ្ចឹងមិនថាពុទ្ធថាអត់មាននឹកខូចទេមាននឹកភ្លឺយល់ទេពុទ្ធហៅពីលយល់ទេភ្លឺវាធ្វើបាបខ្លួនវាវាស្មានថាវាបានលុយនោះវាចេះនោះដល់ពេលថ្ងៃក្រោយទៅវារកស៊ីបានវាសំលុយនោះអូគេគេអឺគេគេថាគេគេគេចេះគេបានគ្រួសារគេទៅនៅអូស្ត្រាលីគេអីសប្បាយធើមទៅហ្គេមនេះហ្គេមគិតហេតុផលមូកម្មទុកទេតើមិនហ្គេមរកស៊ីទេណាយល់ទេត្រូវគិតហេតុផលឲ្យជាស្រឡះយល់ទេ។